បុរសវ័យ 45ឆ្នាំរូបនេះក៏បានបញ្ជួយឈាមកូនប្រុសរបស់គាត់និងចំណាយលុយ 2លានដុល្លារនៅក្នុងមួយឆ្នាំដើម្បីធ្វើឲ្យខ្លួនរបស់គាត់មានរូបរាងនៅតែក្មេងស្អាតជារៀងរហូតដូចដល់18ឆ្នាំឡើងវិញ សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់កម្មវិធីថ្មីមីយូទីឆាមជាមួយនឹងហាស៊ីខមបូឌាថ្ងៃនេះអត់មានសាច់រឿងរបស់សិទ្ធីអាមេរិកមួយរូបដែលសិទ្ធីរូបនេះគឺគាត់មិនចង់ចាស់តាមអាយុនោះទេទោះបីជាគាត់មានវ័យ 45ឆ្នាំចិត្តចូលទៅ 50ឆ្នាំហើយក៏ដោយក៏គាត់នៅតែចង់រក្សាសម្រស់របស់គាត់ឲ្យនៅតែក្មេងស្អាតដូចក្មេងដល់ 18ឆ្នាំដដែលកាលពីថ្ងៃទី 22ខែឧសភាកន្លងមកគាត់បានធ្វើការបង្ហោះនៅក្នុង IG ឬក៏អ៊ីនស្តាក្រាមផ្ទាល់ខ្លួនរបស់គាត់ថារូបគាត់កូនប្រុសរបស់គាត់ក៏ដូចជាឪពុករបស់គាត់គឺបានធ្វើការផ្លាស់ប្តូរផ្លាស្មាគ្នាជាលើកដំបូងនៅក្នុងពិភពលោកដើម្បីថែរក្សាសម្រស់ឲ្យនៅក្មេងបបាយទៅតាមប្រភពដាលីម៉ាគេបានឲ្យដឹងថាការផ្លាស់ប្តូរនេះគឺគេធ្វើការបូមឈាមមួយលីត្រពីកូនប្រុសវ័យ 17ឆ្នាំរបស់គាត់ដែលបំផ្លាញទៅជាផ្លាស្មាហើយចាក់បញ្ចូលទៅក្នុងខ្លួនរបស់លោកចនសុនបន្ទាប់មកគ
ដោយការប្រាប់ប្អូនផ្លាស្មាពីបរោះវ័យក្មេងទៅបរោះវ័យចំណាស់នេះគឺមិនទាន់បានទទួលបានផលប្រយោជន៍អ្វីឡើយហើយគម្រោងដែលគាត់ចុះកងត្រា2លានដុល្លារនៅក្នុងមួយឆ្នាំដែលគេហៅថា Project Blueprint នេះគឺកំពុងតែស្ថិតនៅក្នុងការពិសោធន៍និងការរងចាំផងដែរយ៉ាងណាមិញដើម្បីទទួលបានរូបរាងក្មេងដូច18ឡើងវិញសិទ្ធិរូបនេះគឺគាត់មិនមែនធ្វើវិធីសាស្ត្រតែផ្លាស់ប្ដូរផ្លាស្មាមួយមុខនោះទេទំលាប់រស់នៅដ៏ចំណាយរបស់គាត់ទៅបានគេដឹងថាក្នុងមួយថ្ងៃគឺគាត់ទទួលទានពពួកវីតាមីនក៏ដូចជាសារធាតុរ៉ែនឹងបាត់សមុខហើយគាត់ញ៉ាំពពួកបន្លែសុទ្ធតែម្ដងគឺ70ផោនដែលប្រមាណជា30គីឡូក្រាមនៅក្នុងមួយខែហើយចំពោះរបបអាហារប្រចាំថ្ងៃរបស់គាត់វិញគឺគាត់ញ៉ាំត្រឹមតែ1977កាឡូរីប៉ុណ្ណោះក្នុងមួយថ្ងៃជាប្រចាំថ្ងៃគឺគាត់តែងតែធ្វើលំហាត់ប្រាណ30ប្រភេទផ្សេងៗគ្នាដែលសុទ្ធតែជាប្រភេទលំហាត់ប្រាណដែលពន្យឺតភាពចាស់របស់គាត់មិនឲ្យចាស់ហើយគាត់មានក្រុមវិជ្ជបណ្ឌិត30នាក់ដែលតែងតែនៅចាំត្រួតពិនិត្យសុខភាពរបស់គាត់ដូចជាសុខភាពបេះដូងថ្លើមតម្រងនោមគូក្បាលសរសៃឈាមនិងសុខភាពផ្លូវភេទរបស់គាត់ជាប្រចាំផងដែរគាត់បានអះអាងថាសុខភាពរបស់គាត់ស្ថានភាពសុខភាពបេះដូងរបស់គាត់ពេលនេះគឺដូចជាមនុស្សដែលមានវ័យ37ឆ្នាំហើយសម្រស់ស្បែករបស់គាត់គឺដូចជាមនុស្ស28ឆ្នាំចំណែកឯកាយសម្បត្តិរបស់គាត់វិញគឺដូចជាក្មេង18ឆ្នាំដូច្នោះទោះជាគាត់មានវ័យ45ឆ្នាំហើយក៏ដោយបើនិយាយជារួមទៅគឺសិទ្ធិរូបនេះគឺគាត់ចំណាយលុយច្រើនមែនទែនទៅលើការថែរក្សាសម្រស់របស់គាត់ឲ្យនៅក្មេងនិងសុខភាពរបស់គាត់នឹងតែម្ដងសម្រាប់ថ្ងៃនេះគឺអត់មានតែប៉ុណ្្នឹងទេនៅក្នុងការចែករំលែកចង់សួរទៅបងប្អូនវិញដែរបើសិនជាបងប្អូនមានលុយច្រើនក៏ដូចជាខ្លាំងទៅជាអ្នកមានក៏សិទ្ធិតែបងប្អូននឹងធ្វើការវិនិយោគទៅលើសម្រស់របស់ខ្លួនឯងដូចជាសិទ្ធិរូបនេះដែរឬទេសម្រាប់បងប្អូនដែលមានចំណាយផ្សេងៗទាក់ទងទៅនឹងសម្រស់ក៏ដូចជាការប្រើប្រាស់ផលិតផលអាចទម្លាក់ comment នៅខាងក្រោមបានណាអត់មាននឹងជាយាមចែករំលែកបន្ថែមជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតអរគុណជម្រាបលា